បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះប្លែកតិចបងប្អូនណាមកយប់ផុសទាំងយប់បងប្អូនព្រោះអីស្អែកពេលព្រឹកខ្ញុំមានធរៈហើយចំថ្ងៃសិលទៀតបងប្អូនខ្ញុំអ្នកខេត្តកំពង់ឆ្នាំងបងប្អូនខ្ញុំអ្នកខេត្តកំពង់ឆ្នាំងអញ្ចឹងទៅព្រឹកស្អែកហ្នឹងខ្ញុំអ្នកម្ដាយគាត់ឲ្យអ្នកម្ដាយនិយាយទៅអ៊ំចិត្តចិត្តហ្នឹងគាត់ពឹងណាជូនទៅវត្តសុតខ្ញុំក៏ចង់ទៅដែរបងប្អូនដែលល្បីអ្នកខេត្តកំពង់ឆ្នាំងវត្តសុតវត្តអង្គច័ន្ទមនីណាបងប្អូនទៅរៀងវត្តហ្នឹងឥឡូវស្អាតណាបងប្អូនអភិវឌ្ឍស្អាតណាវត្តលោកតាសុតហើយព្រះអង្គច័ន្ទនេះគាត់គង់នៅលោកគង់នៅគឺស្អាតណាអភិវឌ្ឍជិះទៅស្អាតដូចវាំងអញ្ចឹងស្រស់ស្អាតណាទៅម្ដងមុនឥឡូវដល់ពេលគាត់ឲ្យជូនទៅទៀតចិត្តយើងចង់ដែរបងប្អូនអញ្ចឹងខ្ញុំទៅប្រហែលជាមិនដឹងថាស្មានណាទេប៉ុន្តែអាចណាលេខខ្ញុំដាក់ត្រៀមឲ្យសមាជិកមក10អីគឺត្រៀមឲ្យអស់ហើយប្រហែលជាមិនជាបញ្ហាទេណាគឺត្រង់ហ្នឹងគឺយើងមានពេលវេលាមិនមែនថារហូតអីជាប់គាត់ជិះម៉ូតូដល់យើងនៅដើមមើលនេះយើងអាចឆ្លៀតមើលទូរស័ព្ទឲ្យបានតបឲ្យបងប្អូនបានណាប៉ុន្តែគាត់ថាបើរឿងតម្រុយគឺតតែធ្វើដាក់ឲ្យបងប្អូនពីយប់ចឹងហើយព្រោះអីស្អែកអត់មានពេលបានណាយបានផ្អបានផុសអីទេហើយរំខានបងប្អូន share ផងបងប្អូនណា share ឲ្យបានច្រើនបើបងប្អូនចូលចិត្តតម្រុយខ្ញុំគឺបងប្អូនជួយ share share ម្នាក់ពីរដងបីដងទៅអត់ខាតទេបងប្អូន share ទៅបានតម្រុយបានដេកល្អចាក់បងប្អូនទៅមើលគេឡាយដុតជើងធូបក៏បងប្អូនចំណាយពេលយូរត្រឹមតែគេដុតអស់អ្នកខ្លះដុតជើងធូបទៅដុតជើងធូបមិនមែនម្ដងថាដុតឲ្យយើងបានលេខឆ្នោតទេមិនយើងចែកគ្នាមើលទេអ្នកខ្លះដុតជើងធូបលក់ផលិតផលលក់ទៅដុតដុតចិត្តអស់ទៅបបែកំប៉ុងជើងធូបចេញទៅអ្នកខ្លះចេះតែអង្គុយចាំមើលដាក់លេខមកម៉ាននេះចង់ឃើញលេខគេដាក់លក់ផលិតផលតប៉ែឡែលោតទៅចុងក្រោយគេដាក់បញ្ចេញមកឲ្យឃើញហើយលេខវាមិនប្រកាសថាត្រូវ100%ណាបងលេខជើងទូកបងប្អូនដឹងស្រាប់ហើយអានេះខ្ញុំមិននិយាយថាមើលងាយទេបងប្អូនវានិយាយទៅវាហេសយដែរណាបងប្អូនចឹងតែបើបងប្អូនចូលចិត្តគាត់តាមបានទេបងប្អូនណាឆ្លាញ់ក៏ចាក់តាមចាក់មើលទេប៉ុន្តែគាត់ចង់និយាយថាបើបងប្អូនចូលថានេះឲ្យបងប្អូន share ខ្ញុំផងបងប្អូន share ខ្ញុំផងណាដើម្បីជាលៀបជាហេងទាំងអស់គ្នាបងប្អូនព្រោះឯថ្ងៃមិញចម្រុយយើងដូចចូលច្រើនបងប្អូនណាខ្ទង់50ប៉ុន្តែលេខអូសបានអូសបងប្អូនណាបានអូសខ្ទង់តែបើលេខត្រង់អត់បានទេបងប្អូនខ្ញុំចាប់អត់បានចាប់កតុយបានបងប្អូនចាប់អត់ល្អយប់ម៉ោង6កន្លះគឺមកទាំង6មកទាំង5គាត់ថាយើងវាចេញ6គុតណាហើយ59 5គុតនិយាយទៅខ្ទង់5នេះដូចចេញណាបងប្អូនខ្ទង់20ខ្ទង់5នេះចេញអត់ហត់បងប្អូនចេញអត់ហត់ខ្ញុំដាក់នេះខ្ញុំគិតឃើញទៅព្រោះខ្ញុំជំនះវាដែរដាក់ក៏ខ្ញុំមិនជំនឿថាវាចេញទៀតលេខពីមកមែនទៅយប់មួយថ្ងៃបងប្អូនយប់មិញម៉ោង6កន្លះលេខសមាជិកលេខស្វាយដាក់អូ6ដែរតែបើវាដាក់ត្រឹម6 6 6 7បងប្អូនណាវាមក63អឺមក6គុតហើយលេខធំស៊ីមកលេខ367វាមក967ហើយនឹង067គុណហ្នឹងទៅស្ដាយលេខធំខ្ញុំធ្វើបានទេបងប្អូនគឺស៊ីមួយលេខមួយលេខរហូតហើយ4 18ទៅមកយប់លេខមក4កន្លះគឺមកចេញមក6កន្លះលេខធំហ្នឹងហើយបងប្អូនណារំខានបងប្អូនជួយ share ខ្ញុំអ្នកបងប្អូនចូលចិត្តតម្រុយខ្ញុំបងប្អូន share ទៅវាមិនខាតអីទេណានឹងដាក់តម្រុយបងប្អូនបានចាក់ផ្សងសំណាងរាល់ថ្ងៃមិនបាច់ទៅបងសេវាអីគេទេបងប្អូនយកត្រេកខ្ញុំទៅចាក់ទៅគ្រាន់តែមកខ្ទង់អូសបងប្អូននេះយើងនិយាយអញ្ចឹងថាគ្រាន់តែមកខ្ទង់អូសគឺមិនចោលឆ្នាំងបងប្អូនណាលេខខ្ញុំលេខសម្រាប់ថ្ងៃសុក្រណាទី6ខែ8ឆ្នាំ2026លេខខ្ញុំចាប់បានគឺបែបនេះបងប្អូនណាគឺខ្ញុំចាប់បានលេខ1លេខ5លេខ3លេខ8លេខ2លេខ0និងលេខ9បងប្អូនណាសម្រាប់លេខគឺខ្ទង់នាមស្រឡាញ់វាមាន3ចំណុចដែលយើងត្រូវយកបងប្អូនណា3ចំណុចដែលយើងត្រូវយកប៉ុន្តែអាខ្ទង់20នោះវាចេញយណាគឺ1 2 3នឹងបណ្ដោយលេខគឺខ្ទង់10ខ្ទង់20ខ្ទង់30ក៏ដោយតែ20 50វាចេញដល់ហើយអញ្ចឹងខ្ញុំអត់យកទេ20ណាខ្ញុំយក10ឲ្យនឹង30បងប្អូនអរគ្នាគឺខ្ញុំយក10ឲ្យនឹង30 0ក៏គិតឃើញល្អដែរខ្ទង់0ប៉ុន្តែអត់យកទេសម្រាប់ថាយក10ឲ្យនឹង30បងប្អូនណាបងប្អូនរំខានឃើញវីដេអូបងប្អូនជួយ share ខ្ញុំអ្នកមួយ share 2 3ក៏អត់ខាតទេបងប្អូនណាហើយ comment លេងផងកាលណាដែលបងប្អូន share បានច្រើន comment លេងជាមួយខ្ញុំឲ្យបានច្រើនកាលណាកាលណាបានច្រើនកាលណាគឺ account របស់ខ្ញុំវាអត់មានបញ្ហាទេមកវាល្អមកវាត្រឡប់មកល្អវិញ។ តែល្អវិញទៅវាអត់ខូចអីគឺខ្ញុំមានឱកាសដាក់ឲ្យបងប្អូនបានឃើញញឹកតែបើខ្ញុំខូចគឺបងប្អូនពិបាកទៅតាមដានខ្ញុំរយខ្ញុំទៀតខ្ញុំខូចគឺខ្ញុំនៅមិនស្ងៀមទេគឺខ្ញុំទៅរក account ថ្មីអីចឹងទៅបងប្អូនណាគឺរក account ថ្មីចឹងទៅហើយនេះ account page មួយដែលខ្ញុំនឹង share មួយទៀតឲ្យបងប្អូនចូលទៅតាមដានឲ្យបានពីរណាកាលណាបើវាខូចមួយធ្វើម៉េចនៅមួយណាបងប្អូនចាំរំខានបងប្អូន share ហ្នឹងគឺមិនមែនថា share ឲ្យអីទេគ្រាន់តែថា share ចង់ឲ្យសមាជិកខ្ញុំចាស់ចាស់គាត់បានឃើញព្រោះអ្នកខ្លះរកខ្ញុំអត់ទាន់ឃើញទេហើយមួយទៀត share ទៅដើម្បីឲ្យ account ខ្ញុំវាអត់ខូចវាអត់សូវមានបញ្ហាខូចទៅបងប្អូនបានឃើញតម្រុយខ្ញុំរហូតហ្នឹងបងប្អូនណាបានឃើញតម្រុយខ្ញុំរហូតទៅបងប្អូនយកទៅចាក់ទៅបានលុយបងប្អូនតាខ្ញុំធ្វើហត់ចង់ងាប់ហើយស្អកកទៀតខំប្រឹងហត់ចង់ងាប់អត់ប្រយោជន៍បងប្អូនគឺចង់ឲ្យបងប្អូនបានលុយហ្នឹងហើយបានលុយសងគេទៅបានលុយដោះគេទៅបងប្អូនកុំឲ្យពិបាកបងប្អូនយកលេខណាទៅពីមកចាក់ស៊ីទៅជាពាក់គេហើយយកលេខខ្ញុំទៅអុកខ្ទង់អីទៅចាក់បានលុយអាហ្នឹងចំណេញបងប្អូនតាមានតែញិចចំណេញអ្នកទាំងអស់គ្នាមានចំណេញអីខ្ញុំប៉ុន្មានខ្ញុំគ្រាន់តែថាបានតែសមាជិកឃើញហ្នឹងណាបានតែសមាជិកបានឃើញអ្នកដែលបានផលគឺបងប្អូនខ្ញុំខំធ្វើឈឺក្បាលបងប្អូនលេខចាក់មកបានប៉ុណ្ណេះប៉ុណ្ណេះមកឈឺក្បាលណាបែងចែកមកឈឺក្បាលហើយបានខ្ទង់បានអីមកធ្វើលេខបងប្អូនចាក់គឺបងប្អូនដឹងហើយថាលេខវាយ៉ាងម៉េចចេញយ៉ាងម៉េចយ៉ាងម៉េចបងប្អូនយកទៅដឹងចាក់គឺដឹងហើយណាលេខម្សិលមិញអាលេខម៉ោង4កន្លះនេះលេខថ្ងៃមិញលេខម៉ោង4កន្លះនេះខ្ញុំធ្វើឲ្យទៅវាម៉ោង1ជាងតែខ្ញុំតន់ផ្ញើឲ្យលេខសមាជិកដល់តែពេលផ្ញើឲ្យខ្លះពុបធ្លាក់មកម៉ោង2 8គុត8ដល់8182អាលេខសេវាហ្នឹងខ្ញុំដាក់8182អូ8ហ្នឹងវាធ្លាក់ម៉ោង2បាទហើយផ្ញើឡើងអស់ហើយណាផ្ញើឡើងចង់អស់ហើយខ្ជិលប្រហើយទៅបណ្ដោយទៅកាលណាបើយើងដូរលេខទៅផ្លូវវាចេញម៉ោង1ម៉ោង4ទៀតតាំងស្ដាយធ្វើត្រូវឲ្យដូរហើយដល់ពេលណាមួយអត់សូវមានតែខើទៅចេញម៉ោង2ហើយផ្ញើឲ្យអស់ជ្រុលបាត់ហើយទៅតាមនឹងមកណាចេញណា5ហើយណាដាក់បង182ចេញ28បងដៃលេខខ្ទង់10បងប្អូនណាខ្ញុំស្រឡាញ់12 15និង18បងប្អូនណា12 15និង18ខ្ទង់30 30ខ្ញុំស្រឡាញ់30គុត33ហើយនិង38លេខធំខ្ញុំស្រឡាញ់158បងប្អូនណាស្រឡាញ់158គុណ158គុណ538គុណបង share បងប្អូនណា share បានច្រើនខ្ញុំកាលណាតែឃើញ share បានច្រើនខ្ញុំតាមពិតទៅពេលខ្លះខ្ញុំក៏ហត់ដែរបងប្អូនឈឺក្បាលធ្វើលេខអត់សូវត្រូវខ្ញុំធ្វើក្បាលប៉ុន្តែគាត់ថា account វាតម្រូវឲ្យយើងផុសរាល់ថ្ងៃហើយក៏តម្រូវឲ្យមានអ្នក share មានអ្នក comment លេងច្រើនដើម្បីឲ្យក្រុមហ៊ុន Facebook ហ្នឹងវាយល់ថា account មួយហ្នឹងគឺត្រឹមត្រូវតាមលក្ខខណ្ឌរបស់វាអញ្ចឹងណាបងប្អូនត្រឹមត្រូវអីចឹងទៅហើយ page ដែលខ្ញុំទិញនេះគឺ page ចាក់ follow ទេបងប្អូនវាចាក់ page គេចាក់ដល់ page គេចាក់ទៅវាយកមកដាក់ផុស follow ចិត្តតែធ្លាក់អា follow ពិតចេះចូលទៅអ្នកដែលចូលមកតាមដានចុចបងប្អូនចុចតាមដានផងអ្នកចូលមកចុចតាមដាននេះចេះអា follow ពិតចូលទៅអា follow ដែលចាក់នឹងថយចុះមកក្រោមវាថយមករហូតរហូតទៅរឿយរឿយមករាល់ថ្ងៃទៅអញ្ចឹងប៉ុន្តែខ្ញុំមិនខ្វល់ទេឲ្យតែបានបងប្អូនពិតឲ្យបានចូលខ្ញុំចាក់ follow ពិតហ្នឹងដើម្បីមានឱកាស live ដល់ពេលណា page នេះវាអាយុទៅមួយខែជាងនឹងអត់ទាន់មានគ្រប់គោលការណ៍ដែលត្រូវ live កើតអញ្ចឹងមានរងចាំដល់ពេលដែលវា live កើតរយៈពេលប្រហែលជា2ខែទៀតហ្នឹង live កើតមានអា page ឆ្នោតខ្ញុំមួយទៀតនោះអាហ្នឹងគូគ្រប់អាយុហើយប៉ុន្តែឈ្មោះដូរវាអត់បានខ្ញុំមិនដូរឈ្មោះវាបានបើខ្ញុំដូរឈ្មោះបានគឺខ្ញុំបវលទៅនឹងវិញហើយ live បាននិយាយលេងមួយបងប្អូន comment លេងលេខសំខាន់យើងបងប្អូនខ្ញុំស្រឡាញ់15 33បងប្អូនណាហើយនឹង158គុណ សង្ឃឹមថានឹងបានត្រឹមលេខធំធំម្សិលមិញថ្ងៃមិញខ្ញុំចាប់បងប្អូនអើយខ្វៀងមួយលេខមួយលេខរហូតអត់ដឹងថាវាមកយ៉ាងម៉េចលេខតែអ្វីដែលស្ដាយគឺម៉ោង7នេះមកខ្ញុំស្ដាយម៉ោងអស់ម៉ោង6នេះអា7អា67ខ្ញុំ067ខ្ញុំដាក់067បងប្អូនខ្ញុំទៅទាញចិត្តមកស្រឡាញ់លេខ3ខ្ញុំស្ដាយតន់បាត់បងប្អូនហើយមែនតើបើសិនខ្ញុំដាក់067លេខឆ្នោតប្រហែលជាខ្ញុំទាញចិត្តទៅ6កុដទៀតខ្ញុំចោលលេខ0ខ្ញុំស្ដាយមែនតើស្ដាយស្ដាយតន់បាត់ទាញចិត្តទៅវាដាក់66 66 67អញ្ចឹងណាវាស្រឡាញ់ជាងគេគឺ66 67ហ្នឹងមកដល់អញ្ចឹងទៅបើដាក់06 ពួយស្រឡាញ់ស្រឡាញ់កតុយ6តុយ7ហ្នឹងប្រហែលបើដាក់06តែបើ01ក៏ណាត្រូវលេខធំដែរតែវាយកទាញចិត្តមិនទៅយក36ដល់យក36បាញ់លេខធំទៅ367ប្រហែលកូន367កូនវាមកលេខ9និងលេខ0វា067គុណហើយនិង967គុណសេតហ្មងបងណាអរគុណច្រើនបងប្អូនណាជូនពរសំណាងល្អហេងហេងអ្នកនរគ្នាកុំភ្លេច share ខ្ញុំផងបងប្អូនណា share ខ្ញុំផងបងប្អូនអត់បាន share ច្រើនតែ share តិចត្រឹម10 20ខ្ញុំប្រហែលជាសុខចិត្តខក account ចោលហត់សម្រាប់អីចឹងណាខានស្អែកអីណាតែបើបងប្អូន share ជាប់ share បានច្រើនទៅគឺយ៉ាងណាក៏ឆ្លៀតដាក់បងប្អូនណាយកទៅចាក់បានលុយសងគេណាអរគុណច្រើនបងប្អូនណាជូនពរសំណាងល្អហេងហេងអ្នកនរគ្នាbye bye ជម្រាបលា។